អូនបងសុំសួរដែរបងគឺជាអ្នកលក់វត្ថុស័ក្តិសិទ្ធិមានបន្តោងមានឆ្អឹងមានខ្នាយជាដើមហើយបងឆ្ងល់មួយធម្មតាអ្នកដែលពាក់បន្តោងគេយកទៅដើម្បីរកស៊ីមានការពារខ្លួនជាដើមតើមានដែរទេអ្នកដែលពាក់ហើយជីវិតគាត់លំបាកគាត់ជួបរឿងមិនល្អហើយសូម្បីតែបងផ្ទាល់បងក៏យល់សពដូចភ្ញៀវដែលគាត់ទិញពីបងទៅថានឹងធ្វើឲ្យខ្ញុំដែលរកស៊ីហើយនឹងអ្នកដែលទិញយកទៅនឹងវិនាសតើវាបានន័យថាម៉េចឬវាជារឿងចៃដន្យក៏ប៉ុន្តែមិនមែនតែម្នាក់ទេដែលជាអតិថិជនរបស់បងគាត់ថាគាត់យល់សពប្រៀបដូចជាបន្តោងនោះចងអាឃាតជាមួយគាត់ហើយបងក៏យល់សពដែរបងនៅតែមិនយល់មិនអស់ចិត្តសោះតើប្អូនអាចជួយបកស្រាយបានទេរឿងនេះអរគុណច្រើនបងសម្រាប់ការចូលរួមហើយរឿងរ៉ាវដែលបងធ្លាប់ជួបក៏មានអ្នកដែលឆាតរបស់ខ្ញុំប្រភេទបែបហ្នឹងខ្លះដែរឥឡូវខ្ញុំឆ្លើយតបសរុបរួមណាថាធម្មតាយើងតែងតែល្បីឬក៏យើងនិយាយតគ្នាថាវត្ថុហ្នឹងការពារខ្លួនជួយឲ្យរកស៊ីមានបានអីអាហ្នឹងគឺជាការដែលយើងដឹងទូទៅប៉ុន្តែវាមានរឿងហេតុនៅពីក្រោយខ្នងដែលយើងត្រូវដឹងអំពីហេតុឥឡូវខ្ញុំឆ្លើយតបទៅតាមមេរៀនរបស់ព្រះសម្មាសម្ពុទ្ធថាគ្រប់យ៉ាងកើតអំពីហេតុហើយមានបច្ច័យឧបត្ថម្ភឥឡូវសំណួរសួរថាហេតុអីបានជាគ្រាន់តែពាក់បតោងទៅមានអ្នកខ្លះគេរកស៊ីមានបានការពារខ្លួនបានចុះហេតុអីបានជាមានអ្នកខ្លះពាក់ដែរប៉ុន្តែបែរជាលំបាកទៅវិញបែរជាធ្លាក់ចុះទៅវិញបែរជាជួបរឿងមិនល្អទៅវិញអានឹងវាមានហេតុដែរឥឡូវខមមិនរបស់បងប្រហែលជាបានយល់ទេខ្ញុំឆ្លើយតបការលើកមុនគឺពាក់ព័ន្ធជាមួយរឿងបន្តោងថាគ្រប់វត្ថុទាំងអស់ដែលយើងប្រើប្រាស់គោរពសក្ការៈគឺមានអ្នករក្សាមានអមនុស្សមានអីមកតាំងនៅហ្នឹងហើយអមនុស្សដែលកាលពីមុនគឺជាមនុស្សដូចយើងអញ្ចឹងប៉ុន្តែឥឡូវហ្នឹងគាត់ក៏មិនមានបុណ្យគ្រប់គ្រាន់ក្នុងការទៅកើតនៅទេវតាជាន់ខ្ពស់ហើយក៏មិនមានកម្លាំងបុណ្យគ្រប់គ្រាន់មកកើតជាមនុស្សទើបគាត់កើតទៅជាអមនុស្សប្រភេទកំណើតប្រែតវិមាននិកៈប្រែតដែលអាស្រ័យកន្លែងណាដែលគេគោរពសក្ការៈគេធ្វើបុណ្យអីចឹងទៅគាត់បានត្រេកអរគាត់ក៏បានអាហារបាននៅសេចក្តីសុខកើតចេញអំពីការជួយមនុស្សអញ្ចឹងឧបមាថាឥឡូវនិយាយអំពីខ្នាយព្រោះអីខ្ញុំធ្លាប់មានខ្នាយធ្លាប់មានចាស់ដែលគាត់ធ្លាប់គេចពីសង្គ្រាមអីចឹងទៅអាហ្នឹងគឺខ្ញុំយល់ព្រោះតាមធម្មតាមនុស្សទូទៅគេល្បីឧបមាថាឥឡូវគេល្បីរឿងខ្នាយល្បីរឿងជុំកឡង់ល្បីរឿងឆ្អឹងឬបីរឿងអីចឹងទៅអញ្ចឹងនៅពេលដែលការពីមុនជាមនុស្សឧទាហរណ៍ឥឡូវមនុស្សហ្នឹងគាត់ស្គាល់អាហ្នឹងគាត់ប្រកែអាហ្នឹងគាត់ចេះអាហ្នឹងគាត់យល់ដឹងពីអាហ្នឹងពេលដែលគាត់ស្លាប់ទៅកើតទៅជាអមនុស្សគាត់ក៏ដឹងថាអូនេះបើសិនជាយើងទៅនៅទីនេះច្បាស់ជាមានមនុស្សគេគោរពសក្ការៈអញ្ចឹងបើយើងជួយគេទៅគេក៏អាចសែនព្រេនឧទ្ទិសបុណ្យឲ្យយើងបានអញ្ចឹងគាត់ក៏តាំងនៅទៅនៅពេលណាដែលអ្នកណាដែលបានយកវត្ថុហ្នឹងយកទៅគាត់ក៏ជួយគេរក្សាគេអញ្ចឹងទៅក៏ប៉ុន្តែជួយរក្សានោះអាស្រ័យទៅលើថាតើគាត់ចេះអត់ឧមាឥឡូវពីមុនគាត់ជាមេតបគាត់បកែខាងកិច្ចគ្រាប់បកែខាងវាយខាងអីអញ្ចឹងទៅគាត់ក៏ចេះផ្នែកហ្នឹងអញ្ចឹងអ្នកណាដែលពាក់ផ្នែកហ្នឹងគឺគាត់ជួយផ្នែកហ្នឹងជំរុញផ្នែកហ្នឹងជំរុញចិត្តបុគ្គលហ្នឹងពាក់ទៅគាត់បកែរឿងហ្នឹងពីមុនគាត់ចូលចិត្តជាអ្នកលេងគាត់បកែខ្លាំងអ្នកលេងវាយតបតែដល់ពេលមកវាយសម័យឥឡូវវាយមិនស្រួលជាប់គុកអ្នកដែលពាក់ហ្នឹងគឺមិនស្រួលអាចជាប់គុកតាមរយៈអមនុស្សដែលក្នុងវត្ថុហ្នឹងគឺគាត់ជំរុញព្រោះគាត់ចេះអាហ្នឹងគាត់បកែអាហ្នឹងគាត់មិនមកបកែរឿងរស៊ីណាគាត់មានមកបកកែរឿងសម័យបច្ចុប្បន្នណាសម័យអនឡាញហ្មងវាផ្សេងគ្នាគាត់ពីមុនចេះយ៉ាងម៉េចមកដល់ឥឡូវគាត់ចេះអញ្ចឹងគាត់បកកែពេទ្យព្យាបាលគេដល់ពេលគាត់មកជាអមនុស្សគាត់ក៏បកកែដល់ពេលមកនៅជាមួយពេទ្យទេវាត្រូវគ្នាជួយគ្នាពេទ្យហ្នឹងគឺបកកែហ្មងដល់ពេលទៅនៅជាមួយអ្នកផ្សេងដែលគេវាចំណេះជំនាញអត់ដូចគ្នាគាត់អត់ចេះប៉ុណ្ណឹងហើយគាត់ទៅជួយអីកើតហ្នឹងគឺអញ្ចឹងយ៉ាងណានៅក្នុងការជួយហ្នឹងគឺអមនុស្សទាំងអស់ហ្នឹងគឺគាត់តែងតែចង់ជួយក៏ប៉ុន្តែជួយហ្នឹងលុះត្រាតែបុគ្គលហ្នឹងគាត់យល់ដឹងមកថាជាអ្នកមានសិលមានធម៌យល់ដឹងពីការខ្លាចបាបខ្មាស់បាបអីចឹងទៅពេលដែលជួយយើងធ្វើឲ្យអ្នកដែលពាក់អ្នកប្រើប្រាស់ហ្នឹងគឺចិត្តហ្នឹងវាផ្សារភ្ជាប់គ្នាទៅជំរុញចិត្តទៅធ្វើឲ្យអ្នកដែលពាក់ហ្នឹងគាត់ក៏មានចរិតប្រហែលហ្នឹងទៅតែបើសិនជាអមនុស្សដែលជានៅបតោងពីមុនគាត់អត់ដែរស្គាល់ពុទ្ធសាសនាគាត់អាយុកាលយូរហើយទាំងកើតទាំងពីមុនពុទ្ធសាសនាអីចឹងទៅអ្នកខ្លះអត់ដែរដឹងទេអ្នកគាត់ធ្លាប់តែជាអ្នកដើរលេងកាប់ចាក់ចូលមកដល់អ្នកដែលពាក់ហ្នឹងគឺចេញមកគឺចរិតហ្នឹងអត់យូរទេជាប់គុកហើយអានេះខ្ញុំឧទាហរណ៍អញ្ចឹងចុះឥឡូវត្រឡប់ទៅវិញថាមានទេដែលពាក់ទៅធ្វើឲ្យលំបាកដុនដាបថាមានសួរថាមានដោយសារអីវាមានពីរប្រការទី1កើតចេញអំពីអមនុស្សដែលមកនៅជាមួយយើងហ្នឹងគាត់អាចធ្លាប់ជាសត្រូវរបស់យើងពីមុនមកមិនដឹងថាជាតិភពណានោះទេយើងអាចធ្លាប់ជាសត្រូវគ្នាជាអ្នកចងអាឃាតគ្នាធ្លាប់តែផ្ចាញ់ផ្សាគ្នា
ប៉ុន្តែឥឡូវហ្នឹងសត្រូវរបស់យើងមុនការវិជាតិភពមុនណាយើងអត់ដឹងតែឥឡូវគាត់បានកើតមកជាអមនុស្សឥឡូវគាត់នៅក្នុងវត្ថុហ្នឹងចៃដន្យយើងក៏ទៅបានវត្ថុហ្នឹងមកដល់ពេលយើងទៅបានវត្ថុហ្នឹងមកពុបយើងអត់ដឹងនោះទេថានៅក្នុងវត្ថុហ្នឹងអ្នកណាអមនុស្សណាមកតែចៃដន្យអមនុស្សគេស្គាល់ព្រោះអមនុស្សអាយុវែងមកដល់គឺគេស្គាល់ថាជុំអានេះកាលមុនធ្លាប់វាយអញសម្រាប់អញធ្លាប់ធ្វើអាមអញអញ្ចឹងដឹងត្រូវធ្វើម៉េចគឺរកវិធីនៅក្នុងការធ្វើឲ្យយើងលំបាកមករារាំងសេចក្តីល្អរបស់យើងមករារាំងអ្វីដែលជាលៀបសក្ការៈរបស់យើងធ្វើឲ្យយើងទទួលនៅបាបធម៌មានអត់លៀបមានអត់យួរមានការនិន្ទាធ្វើយើងមានសេចក្តីទុក្ខកើតចេញអំពីការបៀតបៀនរបស់អមនុស្សហ្នឹងចំនួនសួរអមនុស្សបៀតបៀនបាបថាបាបប្រៀបដូចជាយើងរាល់ថ្ងៃនេះយើងជួបគ្នាអញ្ចឹងមានអ្នកគេរកស៊ីបោកយើងសួរទទួលផលបាបថាបាបប៉ុណ្ណាឥឡូវយើងទទួលបានផលប៉ុន្តែគេអ្នកដែលធ្វើគេអត់ទាន់ទទួលផលនោះទេអមនុស្សក៏ដូចគ្នាអាយុវែងអញ្ចឹងអត់ទាន់មានកម្លាំងអកុសលមកកាត់ផ្ដាច់ធ្វើឲ្យអ្នកហ្នឹងធ្លាក់ទៅនរកឬក៏ត្រូវគេទទួលទោសនោះទេក៏ប៉ុន្តែបើសិនយើងដឹងយើងក៏អាចប្តឹងទៅដល់អមនុស្សស្ដេចទេវតាស្ដេចមហារាជទាំង4នេះមកចាត់ការបានអាហ្នឹងក្នុងករណីយើងដឹងយើងយល់អាហ្នឹងករណីទី1គឺអ្នកដែលមកនៅគឺជាសត្រូវរបស់យើងតែម្ដងករណីទី2កើតចេញអំពីការចងអាឃាតចងពៀរបស់អមនុស្សដែលពីមុនគឺជាសត្វហ្នឹងឬក៏ជាគ្នារបស់សត្វហ្នឹងអានេះអ្វីដែលខ្ញុំអធិប្បាយនេះមិនមែនទាំងអស់គ្នាសត្វតែជួបអញ្ចឹងទេបញ្ជាក់ណាក៏ប៉ុន្តែវាមានឥឡូវឧទាហរណ៍ថាយើងនិយាយអំពីសត្វហ្នឹងត្រូវបានគេសម្លាប់តាមធម្មតាគ្រប់ជីវិតសត្វទាំងអស់នៅពេលគេសម្លាប់សប្បាយចិត្តទេអត់ទេវាអត់ចង់ងាប់ទេវាអត់ចង់ស្លាប់ទេអញ្ចឹងនៅពេលដែលមានគេសម្លាប់ដល់ពេលសម្លាប់ស្លាប់ពុបសត្វហ្នឹងវាក៏បានទៅកើតទៅជាអមនុស្សកើតទៅជាប្រែតឧទាហរណ៍កើតទៅជាប្រែតពុបវាក៏ចងអាឃាតជាមួយអ្នកសម្លាប់ទី1ទី2វាចងអាឃាតចាំមើលថាតើអ្នកណាមកស៊ីសាច់វាទី3ចងអាឃាតជាមួយអ្នកណាយករបស់វាទៅប្រើយកស្បែកវាយកឆ្អឹងវាយករោមវាទៅប្រើវានឹងចងអាឃាតមនុស្សទាំងអស់ហ្នឹងព្រោះមានអ្នកខ្លះហ្នឹងអ្នកឯងដោយសារអ្នកឯងចង់ទិញរបស់ហ្នឹងព្រោះអ្នកខ្លះសត្វខ្លះវាគិតអញ្ចឹងមនុស្សក៏គិតអញ្ចឹងដែរដោយសារតែអ្នកឯងចង់ទិញសត្វហ្នឹងចង់ទិញឆ្អឹងហ្នឹងចង់ទិញខ្នាយហ្នឹងចង់ទិញចកោមហ្នឹងបានធ្វើឲ្យគេមកសម្លាប់ខ្ញុំសត្វហ្នឹងវាគិតអញ្ចឹងវាទៅចងអាឃាតពួកអ្នកដែលប្រើប្រាស់របស់ហ្នឹងឆ្អឹងហ្នឹងខ្នាយហ្នឹងស្នែងហ្នឹងអញ្ចឹងនៅពេលដែលចងអាឃាតទៅចៃដន្យថាយើងយករបស់ហ្នឹងមកទិញមកប្រើសត្វហ្នឹងវាកើតទៅជាប្រែតវានៅចងពៀវាអត់តន់ឲ្យមានអ្នកណាមកតាំងនៅក្នុងវិមានហ្នឹងបានទេព្រោះឥឡូវវានៅក្នុងហ្នឹងវាកំពុងតែចងពៀវាតាមមើលថាតើអ្នកណាយកឆ្អឹងវាយកខ្នាយវាយកចកោមវាយករោមវាយកស្បែកវាទៅប្រើប្រាំងគឺវានឹងចងអាឃាតទាំងអស់ហ្នឹងអញ្ចឹងកំណើតពួកហ្នឹងគឺបានកើតទៅជាកំណើតប្រែតប៉ុន្តែអាចនឹងវាមាន2វាមានកំណើតប្រែតសំភវេសីនិងកំណើតភូតតសត្វនេះគឺសិក្សានៅក្នុងអាហារវៈទៅយើងយល់ប៉ុន្តែឲ្យយើងដឹងថាអញ្ចឹងបើសិនជាពួកសត្វទាំងអស់វាចងអាឃាតអញ្ចឹងអ្នកណាដែលយកទៅប្រើទៅវាគិតថាដោយសារអ្នកនឹងចង់ទិញរបស់ហ្នឹងបានគេសម្លាប់វាអញ្ចឹងវាចងអាឃាតអ្នកណាដែលប្រើទៅវានឹងធ្វើឲ្យអ្នកនោះជួបការលំបាកតាមរយៈគឺតាមរយៈវិបាកកម្មរបស់បុគ្គលនោះដែរជាហេតុធ្វើឲ្យមានអ្នកដែលចងពៀអញ្ចឹងនៅពេលណាដែលបាបធម៌អ្នកនោះហុចផលមិនដែរការចងពៀទៅអញ្ចឹងលោកធម៌ទាំង8វាមានលៀបអត់លៀបអញ្ចឹងនៅពេលដែលយើងជួបបាបធម៌អីគេអលៀបអត់មានលៀបយើងបាត់បង់លៀបសក្ការៈកើតចេញពីការចងពៀយើងធ្លាក់យោះធ្លាក់តំណែងធ្វើឲ្យគេយល់ច្រឡំធ្វើឲ្យគេជេរធ្វើឲ្យគេនិន្ទាយើងធ្វើយើងមានសេចក្តីទុក្ខមានការលំបាកព្រាត់ប្រាសបងប្អូនបាត់បង់លុយកាក់គ្រោះថ្នាក់កើតចេញអំពីពៀទាំងអស់ហ្នឹងព្រោះរឿងទាំងអស់តែប៉ុន្តែមិនមែនជារឿងប្លែកនោះទេសូម្បីតែនៅក្នុងជាតិក៏មានព្រះភិក្ខុមួយអង្គកាលមុនលោកធ្លាប់កើតទៅជាទេវតារុក្ខទេវតាហើយឃើញភិក្ខុពីររូបហ្នឹងស្រឡាញ់គ្នាលោកបានរាប់អានគ្នាហើយក៏ចង់ដឹងថាតើភិក្ខុរូបហ្នឹងពិតជាស្រឡាញ់គ្នាអត់បែកគ្នាមែនទេអញ្ចឹងក៏ធ្វើល្បិចប្រែកាឡាប្រែកាយធ្វើដូចជាមនុស្សស្រីហើយភិក្ខុមួយរូបហ្នឹងចូលទៅក្នុងព្រៃលោកធ្វើកិច្ចទៅបត់ដៃបត់ជើងហើយប៉ុន្តែក្រោយមកក៏ទេវតាចង់ពិសោធន៍ក៏និមិត្តទៅជាមនុស្សស្រីឲ្យឃើញថារបៀបដូចទឹមហើយណាទឹមហើយភិក្ខុនឹងដើរចេញពីក្នុងព្រៃមកធ្វើហើយមួយមនុស្សស្រីតែពិតមិនមែនទេភិក្ខុនឹងលោកស្អាតស្អំទេប៉ុន្តែធ្វើឲ្យភិក្ខុមួយរូបទៀតដែលជាមិត្តសម្លាញ់ហ្នឹងក៏លេចឃើញដឹងថាវិខហ្នឹងធ្វើរឿងអត់សមគួរជាមួយមនុស្សស្រីអញ្ចឹងក៏ឆ្លោះគ្នាទៅអញ្ចឹងដោយវិបាកកម្មក៏វាកើតទៅជាចិត្តក្រោយៗមកគឺទៅណាក៏គេយល់ច្រឡំគេចោតប្រកាន់ដែរក៏ឃើញស្រីដែរប៉ុន្តែធ្លាក់នរកសិនណាពីមុនធ្វើរឿងហ្នឹងឲ្យទេវតាធ្លាក់នរកអញ្ចឹងយ៉ាងណាដូចគ្នារឿងអមនុស្សទាំងអស់ហ្នឹងក៏ដូចគ្នាក៏វាមានទុកក៏ធ្វើយើងមានទុកមានទោសមានការលំបាកដែរក៏ប៉ុន្តែគ្រាន់តែយើងក៏មិនដឹងថាតើអមនុស្សហ្នឹងពេលណាទទួលផលយើងអត់ដឹងដូច្នេះសរុបមកវិញថាមានទេថាមានរឿងការចងអាឃាតអញ្ចឹងពេលខ្លះទៅបើសិនជាពួកសត្វទាំងអស់ពេលវាចងអាឃាតពេលខ្លះវាធ្វើឲ្យយើងអត់កើតវាគំរាមកុំឲ្យយើងប្រើប្រាស់របស់ហ្នឹងតែបើគេគំរាមបែបហ្នឹងវាស្រួលទេយើងទៅនិយាយឲ្យស្រួលបួលទៅថាយើងទិញមកដោយសារអីយើងនិយាយមានហេតុផលបើគេស្ដាប់បានក៏ស្ដាប់ទៅបើស្ដាប់មិនបានមិនយល់គ្នាទេក៏មានតែលះរបស់នឹងចោលព្រោះហេតុអីព្រោះគេហួសហែងគេចងអាឃាត
hay bây giờ tục tới vì mình căn ta lỏng ba mẹ này chứ mà kia mà prap tới thà ơi vì nia lúc mà đây thà kia mà phẹp dương việc ra hả lớn kia thưa ấy giờ toàn cá dương ai nâng miền bôn đại miền ảm luôn na chui cà pía còn phần đáy kia cầm pung tại tam chong à khi ở dương vì nia chứ mà pena mũi dương từ đó cả lại xem để dương ai nâng plot snit nơi cái lại đại ăn miền cà pía nơi cái lại đại ảm luôn dương ô thò tam thòm đá dương được tiền dương miền ảm luôn cà pía là bây dương tranh từ cái giờ miền đại chui giờ miền đại cà pía dương ọt đắng nó cứ sát ở đường cột nặng dương pro tham thòm đá ở lấy priệp đối với mình dương nhá mà sao dương miền sẽ tới chăm chong pia chăm chong à khiết xua dương ai rồi khuôn ấy dương ai những rồi khuôn mà ngay mà khai mà năm tại dương ọt ai rồi khuôn mà chỉ vứt bàn thôi thế bờ sân chỉ miền đại cái tam chong pia crup vì lìa chẳng bờ sân miền bài đăng thời thứ mấy lutra là tim muối dương che rọp an ở bờ cô nữa vô kia vô bị dương che hỏi à phầy tỷ pi bờ sân dương vừa bài đăng kinh nạn nó nơi ta mình sốc chất tiết cứ dương đằng tam thầu đá pua ảm nó dương thử che đăng đó pua sai mà nu cái chập từ nó cái dương thử che thằng on che bờ sân thì dương ọt che thằng on thực tế dương luôn nơi bài tu từ phần đáy con là ta bờ dương sắc xa mê riêng để không press mê riêng là bọc press mà đó nè chỉ vật dương luôn nơi gọn ngày nó miên tụm nẹt tụm đón chỉ mối ảm nó bà hai gì bài sập hệ rồi phần đáy lô có thiết từng lái nâng prai pru từ 8 mình nút vĩnh 80 rồi vĩnh bây là từ 8 3 bon rồi bong mình nút nữa phải gì 80 rồi hai mình nút mình đá phải gì tung một phi rồi như thế còn phần đáy chỉ vật là bong mình nút dương mình nẹt miên ăn thì post và hai gì 80 rồi mà lời dương vĩnh mình thà riêng thiết riêng lô có thiết riêng lô có tho cứ sau đó miên tụm nẹt tụm bong chủ mùi dương con thà ta dương bà đòi từ 8 bài thom mình chết luôn hơi tu tư rứa có dương che thưa ao vì lỡ hỏng bi thom mình chết ta mà địa ca sang bà mày đọc mình thà tiền sơ này cả mẹ panh nha vì địa khăn tây sạch chạ thì than mê tao pk chỉ đam chỉ sẽ đôi mê riêng mối để presma sampot ao dương thưa chia bởi chấm group khả năng chất group đường háo nó cứ mê tà chất nữa cả rộp án nữa nếu pina thì dương rộp án dương miền mất mẹ này nếu pina thì dương miền mất giữa anh miền sạch trời dân rằng ná tọt vào bên thay bờ sân chỉ bờ cô nó có chia sẻ trời chứ hay dân ai này giấy bằng vai rằng ná ao cột play thì chỉ mất dân có nâng chui dương vịnh nâng lên cho pia dương nó cứ bài nâng đấy cứ ở bông ăn vô lấy cho bạn thì bài ở vô rồi hái co cho mặt hiên prap tha bông thử từ chốt rư bên chốt ở đây strike từ lưỡi bông vô từ ở nâng hái chạy phớ chạy riệp chóm chạy thì bái chạy sai mê tá thì dây ở trời tới hay phát đăng ở trời tới vừa tam tầm đá đưa dòng dây bị từ bóng nè đưa dân nơi không phum về thì dân miền lục ba miền chào mấy dân có thử tới phát đăng đăng mê phum đăng nơi đầm bón đăng đai miền tầm này nè nè giang ná mà nuôi được cái dân có thử chạy phát đăng dân thử vô làm pí phụ kê dân thử chạy phát đăng phụ kê rọp an mùi phụ kê tới phát đăng phụ đăng ngồi chạp phụ đăng tử nó cái đôi khi chẳng